សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គមនានានៅក្នុង Facebook ក៏ដូចជាក្នុង YouTube អាយ៉ាសូមបិទស្ពីកសិនថ្ងៃនេះខ្ញុំមកបញ្យល់និយមន័យអំពីតា speak to text ហើយ text to speech មានន័យយ៉ាងដូចម្ដេចបាទសង្ឃឹមថា video នេះនឹងជួយបញ្យល់និងបកស្រាយយ៉ាងលម្អិតទៅកាន់បងប្អូនទាំងអស់គ្នាជាពិសេសអ្នកនៅក្នុង group LINE ខ្មែរ sharing community តែម្ដង Okay, video នេះក៏ដាក់នៅលើ personal Facebook page របស់ខ្ញុំក៏ដូចជាក្នុង channel ផងដែរនៅក្នុង channel របស់ខ្ញុំបើសិនជាមានចំណាល់តើតើនឹងបច្ចេកវិទ្យាអ្នកពិការ សូម click នៅក្នុង description ដើម្បីចូលទៅរក link Facebook page របស់ខ្ញុំដែលខ្ញុំ add include ជាមួយនឹង group ដែរ Okay អញ្ចឹងខ្ញុំសូមបញ្យល់មួយមួយគឺនិយមន័យពាក្យថា speak to text a text មិនចំ text speak to text មានន័យថា គឺជាការនិយាយពាក្យសម្ដីណាមួយឬក៏ការនិយាយអត្ថបទជាសម្លេងបំលែងទៅជាអក្សរដូចខ្ញុំបាទសរសេរអង់គ្លេសនេះខ្ញុំអត់ចេះស្ពេលអត់ចេះអីទេអញ្ចឹងខ្ញុំធ្វើការនិយាយជាសម្លេងបំលែងទៅជាអក្សរដូចជារូបមីក្រូហ្វូននៅលើ Google Gboard នៅលើ Android ឬក៏សញ្ញា dictate សញ្ញារូបមីក្រូនៅលើ iPhone ពេលដែលយើងទៅសរសេរអក្សរគឺមានសញ្ញាមីក្រូហ្វូននៅជិត space អានឹងគេហៅថា speak to text text speak to text បាទការបំលែងអត្ថបទជាសម្លេងទៅជាអក្សរចំពោះ text to speech មានន័យថាបំលែងជាអក្សរឬក៏បំលែងអក្សរទៅជាសម្លេងវិញបងប្អូនថាចំហើយយូរយូរកាន់តែវល់ទៅណាអ្វីគឺជាការបំលែង អត្ថបទទៅជាសម្លេងអ្វីគឺជាការបំលែងសម្លេងទៅជាអត្ថបទយីយូយូទៅអ្នកបញ្យល់នេះមកសុំបញ្យល់ឲ្យបានច្បាស់តិចមើលអូខេសុំបញ្យល់បកក្រៅបន្តិច speak to text text ទេ text និយាយអង់គ្លេសអត់ចង់ត្រូវយូយូនិយាយអង់គ្លេសទៅដូចចង់ជាប់មាត់ជាប់កមិន speak to text បងប្អូនទាំងអ្នកភ្លឺនិងជនពិការដូចជាខ្ញុំបាទអាចប្រើបាន បងសិននេះបងប្អូនអ្នកភ្លឺប្រើក្នុងករណីខ្ជិលសរសេរប្រើក្នុងករណីខ្ជិលសរសេរបាទបើចំពោះខ្ញុំបាត់អ្នកមិកាគឺប្រើក្នុងករណីថាត្រូវការសរសេរអត្ថបទលឿនអត់ចង់ចំណាយពេលវេលាយូរយេសូជូលចឹងហើយបើចំពោះមើលនិយមន័យ text to speak វិញ មានន័យថា ការបំលែងអក្សរទៅជាសម្លេងដោយខ្ញុំបាទដែលជាជនពិការភ្នែកនេះមិនអាចប្រើទូរស័ព្ទដោយប្រើប្រាស់នេត្រាទាំងគូបានទេខ្ញុំលេងសើចទៅលោកលោកខ្ញុំប្រើប្រាស់ច្រឡំមិនអាចប្រើប្រាស់ភ្នែកទាំងគូមើលនៅលើ screen បានទេត្រូវការឲ្យវាបំលែងសម្លេងទៅជាអត្ថបទទៀតហើយ មកមើលយើងសួរត្រូវការឲ្យវាបំលែងអត្ថបទទៅជាសម្លេងនេះវាអានចេះអត្ថបទទៅជាសម្លេងណាអ្វីដែលនៅលើ screen គឺនេះអានចេះអូខ្ញុំបិទស្ពីកទៅជាស្រ័យបាទអាយ៉ាមកវិញនេះអានេះគឺជាអត្ថបទនៅលើ screen អញ្ចឹងនៅពេលដែលខ្ញុំចង់ spell ខ្ញុំ slide ចូលក្រោម គឺវាបំលែងអក្សរទៅជាសម្លេងវិញហ្នឹងចាំមើលណាតឡើងអស់សិន អូខេនេះគឺជាអក្សរបំលែងសម្លេងទៅជាអក្សរ text to speech ហើយមួយទៀតអានេះមុខងារលើ talkback ឬក៏លើ voice over ទេប៉ុន្តែបើ text to speech មួយទៀតអាហ្នឹងអ្នក low vision គេប្រើគឺមើលឃើញតែរូបភាពមើលឃើញអីអញ្ចឹងគេចង់ឲ្យវាអានអីមួយយើងសិលិចតែអាចធំនឹងមកប៉ោះទៅយើង scroll ពីលើចុះក្រោមទៅវាអានតែខ្ញុំនេះវាចេញតម្រង់ screen បែប slide ទៅស្ដាំទៅឆ្វេងអាហ្នឹងអ្នកពិការ completely blind អ្នកពិការទាំងស្រុងបដោយណាគឺគេប្រើបែបហ្នឹងនេះអក្សរបំលែងសម្លេងបំលែងអក្សរទៅជាសម្លេងនេះបែបនេះនេះឃើញទេអញ្ចឹងវាប្រៀបទាំងលេខវាប្រៀបទាំងអក្សរវាប្រៀប describe អ្វីដែលនៅលើ screen ខ្ញុំ scrollនេះឃើញទេអានេះគឺបំលែងសម្លេងទៅជាអក្សរអញ្ចឹងខ្ញុំពេញចិត្តអាណាខ្ញុំគ្រាន់តែប៉ះពីរដងទៅវា interaction ឲ្យខ្ញុំ Just go, boom, boom, go, yeah, yeah.
đang mùi nào mùi này để cất đất ha. Vì bình chú lập ban cho bác ba bọn bọn bà. Bà xin dịch cho mình place, mình studio của anh bọn bọn anh mọc sắc xa bị chồng bát để ất cất lại. Bà chẳng mơ chồng mình studio, mình place của anh chồng năng bạc cả announcement. Phép đi ta bọn bọn mà sắc xa bị chồng. Hai ất ạ nó vọt lên à chẳng ai để do tù sắp đã bọn bọn. Tăng iPhone, tăng Android, tăng Samsung, Vivo, Huawei, Sony. Do mà ạ nó vọt tôi lại bọn bọn tay mà đòn. Tù sắp bọn bọn nữa à. Nâng ấy. Chôm dọc mà ạ nó vọt ai. Tại sẵn khăn bọn bọn tôi để chú ý chôm đảm bạch bạc một nghìn năng đôi cái này. Chẳng. Anh đi hơi cứ chuyên đi dùng mà nấy. Ca bầm lên xâm lên tới chị ạ xó. Ca bầm lên ạ xó màu chưa xâm lên. Chẳng sẵn khâm thả bọn bọn năng bàn dùl. Bọn bọn thật thâu quê nhà anh ngay á. Mình đang xảy ra thì bà chát xua phết nhóm bấp bà. Nên là lưu channel bà. Nên là lưu phết nhóm tốt bà. Nhóm sẽ cho group click send message bà. Xua mạng bát xua đây ôn xua đây bông à. Nhóm chẳng đang bị mộng nghe nẹ bì ca. Bà bông ai bình dụng bàn tết thang bông nẹ bì ca rồi. Nơi pra pra tu là sao bà biết mạch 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 bà. Xong nâng bình dụng bông bà ôn ngọt khả nị. Bàn si chồng ra si à rõm tay mà đông bông bà ôn bà. Nhưng ở con chẳng xong rạp cả tu dân à. Chàm chụp xong nơi video.